ចឹងនៅក្នុងសម្បកកាយយើងទាំងមូលគេបែងចែកជាពីរផ្នែកហ្នឹងសម្បកកាយខាងក្រៅខាងឆ្វេងគេហៅកាយខាងស្ដាំហ្នឹងគឺគេហៅថាអត្តាខ្លួនដែលពពួកអរិញអសវៈធម៌ខាងស្ដាំហ្នឹងវាតែងប្រកាន់ថាអត្តាជារបស់ខ្លួនហ្នឹងណាអួតអាងមានរត់មានអីខ្លាំងប្រកែអួតអាងអញខ្លាំងអញប្រកែហ្នឹងគឺអាហ្នឹងអាខាងស្ដាំហ្នឹងឯងជាអ្នកអួតនោះដែលគេថានៅប្រកាន់ខ្លួនថាខ្លួនឯងជាអត្តានៅមានអត្តានៅមានអីហ្នឹងគឺអាខាងស្ដាំហ្នឹងឯងជាអ្នកប្រកាន់ថាអញនឹងឯងខ្លាំងអញអ្នកចេះដឹងអញអ្នកប្រកែអញអ្នកស្អីណានៃគឺអាខាងស្ដាំហ្នឹងទាំងអស់មកឲ្យតន់កន្លែងហ្នឹងមួយវិញទៀតកូនទាំងអស់គ្នាត្រូវយល់ថាធម្មជាតិរបស់មនុស្សនៅខាងឆ្វេងហ្នឹងគឺជាធម្មជាតិដែលមានធម្មពលអច្ឆរិយៈតាំងពីដើមទីមកហើយណានិព្វានក៏នៅក្នុងខាងឆ្វេងហ្នឹងភាពអស្ចារ្យមហិទ្ធិឫទ្ធិអច្ឆរិយៈអាចធ្វើឲ្យកាយខ្លួនឯងពីចាស់ទៅក្មេងពីឲ្យឃើញទៅនេះឃើញទៅនោះអីហ្នឹងគឺវាមានភាពអច្ឆរិយៈរួចជាស្រេចខាងឆ្វេងហ្នឹងណាយើងអត់មានប្រវត្តិជាចាំរទេយើងគ្រាន់តែដឹងអំពីទួលនីតិក្នុងការរំលត់ចោលនៅអសវៈធម៌ខាងស្ដាំចោលដែលមានវេទនាឃើញទេចិត្តសតិរូបសង្ខារនិងអត្តារបស់ខ្លួនឯងហ្នឹងណាអត្តាហ្នឹងត្រូវរំលត់វាចោលដូច្នេះកូនទាំងអស់គ្នាត្រូវយល់ថានៅក្នុងខ្លួនយើងគឺមាននិព្វាននឹងស្រេចហើយភាពអស្ចារ្យចំណេះដឹងយ៉ាងណាយ៉ាងណីគឺមានរួចជាស្រេចទាំងអស់យើងអត់មានប្រវត្តិទៅស្អីទេបើសិនជាយើងអាចរំលត់និងរំលាងចោលនៅគេថានិវរណៈណាដែលជាខណ្ឌ5រងចាំរាំងដំណើរខាងឆ្វេងយើងមិនឲ្យរកពលឺធွာឃើញហ្នឹងបើសិនជាយើងរំលត់វាចោលបានអាហ្នឹងនិព្វានក៏កើតឯងអ្វីគឺកើតឯងហើយអាហ្នឹងលោកអើយចង់ឲ្យដឹងចឹងមិនវាច់ទៅរកនិព្វានទៅរកធွာឯណានៅលើភ្នំលើអាកាសលើឋានណាទេនិព្វានគឺនៅក្នុងខ្លួនរបស់យើងគង់នៅខាងឆ្វេងរបស់យើងជាប់ជានិច្ចណាអញ្ចឹងមុនពេលចម្រើនសមាធិកូនត្រូវស្គាល់សភាវៈទាំងពីរផ្នែកហ្នឹងឲ្យច្បាស់សិនណាហើយក៏ត្រូវស្គាល់សម្បកកាយខ្លួនឯងនឹងឲ្យច្បាស់ថាទេអាត្មាអញកើតមកហេតុអីចាំបាច់មានដៃពីរភ្នែកពីរច្រមុះពីរតិចពីរដាតពីរណានិយាយត្រង់ដាតពីរហ្នឹងកូនអស់គ្នាឆ្ងល់ទៅទៀតមិនដែលមានដាតពីរក្នុងហ្នឹងលោកអើមិនមែនចង់និយាយដាតហ្នឹងវាមានពីរទេដាតរបស់យើងដែលមានសារៈសំខាន់ណាស់ហ្នឹងហើយព្រោះនៅពេលណាដែលយើងចាប់ផ្ដើមចម្រើននៅសមាធិកាមគុណនិងកាមឆន្ទៈវាតែងតែលុតមកព្រមគ្នាពេលខ្លះកូនទាំងអស់គ្នាកំពុងគិតថាកាមគុណគឺជាអសវៈធម៌ឃើញទេមិនមែនទេកាមគុណគឺជាសភាវៈធម៌មួយដ៏បរិសុទ្ធពាក្យកាមគុណប្រែថាសេចក្តីចម្រើនជាគុណដល់ធម្មជាតិខាងឆ្វេងរបស់យើងឃើញទេនឹងពាក្យកាមគុណវាខុសពីកាមឆន្ទៈណាខុសពីកាមឆន្ទៈខុសពីកាមតណ្ហាវាផ្សេងគ្នាអញ្ចឹងប្រយ័ត្នច្រឡំកាមគុណណាកាមគុណគឺឈរកាន់នៅផ្នែកខាងឆ្វេងកាមឆន្ទៈឈរកាន់នៅផ្នែកខាងស្ដាំដល់ឲ្យតាន់ដាតក៏ដូចគ្នា
nơi bên là để dương bò để phô từ tua rùa dương tầm pia chuên đạt dươngประกอบchỉ có lo tới chuên từ riêng trăm năm ta rùa hàng chuên để dương cầm pung tầm pia nâng vi chiều rùaประกอบđây chếtแบบnào rùa hàng sẽ đam nâng à về để dương tầm pia trong này ấy hàng sẽ đam đạt về có lo hàng sẽ đam nâng về từ tua rùa ọtแบบnào dương cụcนี้อัดวันตามด้านอมปีดำนาทองกับเจ็ดวักรุ่นไอสมใบตะกาหกเจ้ากรมได้ตามด้านพองรอดไงนี่จังยังเตยช่วยโยนอจิวัฒหาไอ้มนุษย์โลกยังจับวัดเธอมีแผนปีจะบอกปีจะเจี๊ยปีนั่งมาแต่ไอ้เธอแต่แผนมวยแต่เจี๊ยมวยหนจะว่าแต่มวยเจนโจแต่หามเต๋อวิ่งรัวเดี๋ยวไอ้นะนั่งเฮยได้เกิดจังไอ้ยังต้องอักเนียเรียนสควอลครูนไอ้บันจุบันการปฏิบัติท้อการหายังมันบานตามด้านในมันตอนสควอลครูนไอ้แบบนี้นะมันเงี้ยที่มันเงี้ยเราท้อเคยเจอก่อนต้องอักเนียจังก่อนต้องอักเนียตระจำสภาพท้อแตงปรำปีในการช่วยยังคือเชื่อสภาพท้อได้มีเพียบอัจฉริยะอมตะอัดเจริญเลียอัดเจชื่ออัดเจบัดบังโคตรขาดรลอดเลียตัวนาเดเวียนมินแต่ทางสลัมปนเนาะได้เตี้ยอ้อยบ่งพลังเอาไว้กรุบอย่างนั้นทออัดเจชื่อเตโกนทอวิอัดมินทอนะเจชื่อเดให้อาคางช่วยว่ายืนขนมกายดังให้แกให้ทอดอกเพียคางสลัมนุกแกให้ทอมได้ยื่นแต่เซ่ขบเนี่ยนึกอัดตอนฉบับรอที่ในขนมของปีไตรเวทเกไปแจกฉบับนะสักเพียเวททอสเซ่แบบน้าสเวททอมสเซ่แบบน้ายื่นสนับอัดทอนทอหนังทอมนั่งยอมเอาสเซ่ทอโดยเนี่ยสเวททออย่างเดิมแม่นดีมวยสักเพียเวททอมวยเทียดคือสเวททอมเสียซอดัสระซอเวอเธอเมอจึงเมอหรือก็เธอเมอนั่นก็อันสเวททอมสมได้แต่เลือทอมมาเจียดมวยได้อัดเราทอบานได้เห็นไหมก็เดี๋ยวเลยปีพวกเปียทอมามัดนี่คือจีบบนเป็นบานโลดเปียทอมามัดเมานั่นคือตรกาทอมาเจียดเตียงปั๊มเปิลได้เกี่ยวกับเพียเวททอบอได้ทดในการช่วยนึงรวมเคลียร์เตียงปั๊มเปิลนั่งทั่วเรื่องล้อพอพังมัดมองแต่งพร้อมตื่นวิจัยซอทอมือพลัดจังมาให้แต่จังมาให้ทอนั่นคือบอได้ทดเวทอัดเจแปรปรวนล้อเวนี่ให้อักระเวกระอัดได้รับไปต้นอะไรนั่งนะเวทเข้าไปเวททองสเวททอมจะเสียสอดเธอเมื่อจึงเมื่อประหยัดจะลองเรียกอะไรนั่งให้ตรึกสกอลดวงจัดนังจัดสกอลปัญญานังสตินังอาชีพประหยัดจะลองเรียกอะไรนั่งโกนต้องออกเนี้ยเป็นได้สมาธิเป็นคลาเมียนเพียรชานหวังคือโยจัดนังสเตนโยมาดำใบตามสังคาระทอระบักลวนนังเมเรียนข้างเกตสักไอประหยัดจะหลับมั้งเมเรียนข้างเกตสักดำน้ำสดำแต่เมเรียนข้างอะไรในเจ็ดพูดระบายเยื้องข้างตับเพียบท้อดำมาช่วยเขาเคลียให้ระเบียบในการตัวบ้านหนึ่งชอบกันละปะละอัดระเบียงข้างช่วยหนึ่งข้างสนามของเขาเนี่ยได้ประหยัดนะประหยัดจะลำเนี่ยกับอะไรนั่งในขนมสเปียร์ท่อได้ยังกำปองทัวการดักคะแนนจำรันในสมาธิว่าเส้นจียังดาวเปลือกดำจอละอัดระว่าห่างสนามนังบ่งกอบเนื้อทำแบบปูมวยดอดโต๊ดได้ยังมันอาจสมานดัง
បន្ទាប់ពីដាក់ពីការសមាធិភ្លាមកូនទាំងឡាយនឹងមានអារម្មណ៍មួយកើតនៅបៃតេមិនមែនកើតឧបេក្ខាទេកើតនៅបៃតេណាប្រយ័ត្នច្រឡំកន្លែងហ្នឹងតែកើតនៅបៃតេអាហ្នឹងខុសហើយឃើញទេប្រយ័ត្នណាបៃតេនិងឧបេក្ខាផ្សេងគ្នាណាបៃតេអីហ្នឹងគឺសុទ្ធតែនៅក្នុងអាសវៈធម៌ហើយមិនមែនជាសភាវៈធម៌ទេចាត់ច្រឡំគ្នាឡើយហ្នឹងដូច្នេះការចម្រើនសមាធិទី1ត្រូវដឹងថាដើម្បីប្រើនៅបញ្ញារបស់ខ្លួនតាមដាននឹកដង្ហើមខ្យល់ប្រាណខាងឆ្វេងរបស់ខ្លួនទៅបានតើយើងសម្គាល់បែបណាថាអត់ទេសម្គាល់មិនដើម្បីដឹងថាយើងប្រើបញ្ញាណោះហើយសម្គាល់មិនបានយើងដឹងប្រើថាប្រើសតិណោះនេះកន្លែងហ្នឹងកន្លែងហ្នឹងសំខាន់ណាព្រោះកូនទាំងអស់គ្នាដែលកំពុងធ្វើការសមាធិរាល់ថ្ងៃនេះអត់ដឹងថាខ្លួនឯងបិទភ្នែកទៅហើយនេះការបិទភ្នែកយកធម្មជាតិអីមកប្រើក្នុងការតាមដាននៅខ្យល់នេះហើយខ្យល់ហ្នឹងមិនដឹងខ្យល់ខាងឆ្វេងឬខាងស្ដាំទៀតផងមិនដឹងយកខ្យល់សង្ខារឬក៏ខ្យល់ប្រាណនេះរាល់ថ្ងៃហ្នឹងឃើញទេអាហ្នឹងដែលជាចំណុចមួយដែលយើងអត់កើតនៅឲ្យដឹងបញ្ញាទទួលបាននៅកុសលធម៌ណានៅការដឹងនៅសច្ចធម៌ទេប្រយ័ត្នច្រឡំកន្លែងហ្នឹងណាកូនទាំងអស់គ្នា